cái này được ngày này nhưng mà slo sầm lom chú bày nhắm hai cườm xong này nhom miên chỉ môi nhom mòn khmai mùi ôi làng o khang mình tên mau mò cái nèต่อมาទៀតសម្រាប់បន្លែវិញខ្ញុំមានជាមួយនឹងត្រប់ហើយនឹងផ្សិតច្បើងសម្រាប់គ្រឿងវិញខ្ញុំមានជាមួយនឹងគល់ស្លឹកគ្រៃលក្ខូចសោចរំដេងល្មៀតខ្ទឹមសជាមួយនឹងម្ទេសទុំតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បូងឡើយខ្ញុំចាប់ដើមចិតបន្លែនេះឲ្យស្អាតសិនôi thọp dương nó là ô khăn mình tên tôm tết chúng chập đau hành bể tôm tết chúng chập đau hành khướngตอบเตี้ยยำจะประดำกับม้วนឥឡូវនេះខ្ញុំចាប់ដើមដាក់ស្លត្បូងឡើយខ្ញុំចាប់ដើមលីងគ្រឿងរបស់យើងតោះទៀតខ្ញុំដាក់ផុងច្រាំចូលគ្រឿងរបស់យើងបានឈ្ងុយហើយខ្ញុំចាក់ទឹកត្រីចូលcòn tí ra thịt ngon chỗ con số mà sao sốt
អំបិលបន្ទាប់ទៀតខ្ញុំចាក់ទឹកចូលឥឡូវនេះសាច់មាន់របស់យើងបានផុយល្អហើយខ្ញុំចាប់ផ្ដើមដាក់បន្លែរបស់យើងចូលបន្តមកទៀតខ្ញុំដាក់ម្សៅស៊ុបរសជាតិ7ទុំនេះចូលបន្ទាប់មកទៀតខ្ញុំដាក់ជីទាំងវងចូលអូយដាក់អញ្ចឹងទៅស្លរបស់យើងក្លិនឡើងឈ្ងុយមកហ្មងណាសំឡូមជូរព្រៃរបស់យើងឆ្អិនហើយតោះចាប់ផ្ដើមភ្លក់ជាមួយញ៉ាំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាឥឡូវនេះខ្ញុំញីបន្តិចអូយឡើងតំណងខ្លាំងមែនតើមកហ្មងណាស្លរបស់យើងឆ្ងាញ់ខ្លាំងមែនតើមាន់យើងវិញឡើងផុយល្អហ្មងណាអរគុណដល់ទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ